តោះឥឡូវថ្ងៃនេះយើងបានត្រីម្ដងថ្ងៃនេះទូបានអីយ៉ាងកូនបានត្រីអូត្រីថ្ងៃនេះហាត់ត្រីគេម៉ាក់ត្រីកាហែត្រីកាហែហ្នឹងថ្ងៃនេះយើងបានត្រីកាហែត្រីនេះគេដាក់តាំងហ្នឹងមែនតាំងនិយាយតែគេចង់តាំងឥឡូវទូបានត្រីឆ្ងាញ់មែនមានអារម្មណ៍បែបណាដែរបានញ៉ាំត្រីយ៉ាងនេះមកនេះមកមិនមកទេអរគុណអារម្មណ៍ខ្ញុំធ្វើបែបចឹងទៅអឺញ៉ាំឆានេះអត់នេះនេះក៏ឆ្ងាញ់ដែរណាញ៉ាំអូចាក់អីលឹកហ្នឹងញ៉ាំបាក់ទៀតញ៉ាំមើលអឺទៅញ៉ាំក៏ប៉ៅវាក៏ឆ្ងាញ់ដែរអីស្គីមណាណារីយោអាយស្គីមណាបងណាអត់មានទេអត់មានមកយាយទេមកយាយទេទៀតមកយាយទេវិញកាបងអស់បងញ៉ាំអាហារបងញ៉ាំអីយ៉ាង